ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់នាងខ្ញុំយើងមកជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូថ្មីថ្ងៃនេះនាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើពងទាប្រៃហើយនេះគឺជាពងទាដែលនាងខ្ញុំបានត្រាំរួចហើយអ្នកទាំងអស់គ្នានៅពេលដែលត្រាំពងទារួចហើយត្រូវយកវាទៅដាក់ហាលថ្ងៃឲ្យបាន3ព្រឹកបន្ទាប់មក20ថ្ងៃក្រោយគឺយើងអាចញ៉ាំបានទេណាចឹងប៉ុន្តែមុននឹងចូលទៅមើលវីដេអូសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចឹងយើងទៅមើលពីរបៀបធ្វើតែម្ដងតោះដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយបើសិនជាពេញចិត្តនឹងវីដេអូនេះកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតខំថាអ្នកទាំងអស់គ្នាអាចធ្វើពងទាប្រៃញ៉ាំដោយខ្លួនឯងបានចាអរគុណអ្នកទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយបាយ